បាទតោះជីកមកពីគូលហើយតោះអាប់ទេកាច់ត្រែហើយគូត្រូវដាក់ត្នាឲ្យចំជ្រុងវានោះដាក់ត្រែមួយសិនអូនពោះគូដាក់ត្រែមួយសិនដាក់ពួតទៅជ្រុងអូនចំវាស្អាតមកវាយគូណាបើកឡើងក្រោយស្អីលាក់បើ500ចាក់ទៀតណាដល់ចិត្តបើកដល់ចកដល់ទីគេអីណោះអូមកចូលហើយដបងផ្លាត់ស្រះអំពូមិញបាទផ្លាច់ធ្លាក់វិនខេវិនខេវិនមិចឡើងទៅផ្លាច់ទេបងមកដល់ដល់ស្អីទៅមកដល់សាស្អីកាប់យូរបន្តិចស្អីហ่าឲ្យយ៉ាងនៅនោះក៏ស្ទះចោលប្រេងពេលដល់ថើមកុំរួយนี่อาจารย์ได้ไกด์สรูป
ៅត្រង់មកទៀតអូយពូប្រសិទ្ធទៅត្រង់នេះបានហើយអូយបើអើអូសន្តិសាច់ជួយមកពីត្រត្រងមកចាំមកសាច់នេះសាច់ទលេសាច់ហើយអាសៃយីណាលន្ថាបើជីតាំងផ្សាយមិនត្រង់ញ៉ៃយីណាលន្ថាគិតទេសែមជីតាំងផ្សាយគឺដែរវ៉ោជីតោអេណូឆេវអូយអាខាងលេខនោះឆេវអើយពីគូលូអាគូក៏ទៅបានវាពត់ទៅស្នប់គ្នាយីណាលន្ថាមិនដឹងថាឆេវណាមើលបើដាក់ទៅក្នុងរូមមកខាងមកទៅណាតើដល់មកលោកមេស្រាប់មកខ្ញុំໄຂទីយើងមានជ្រីតិចទេឈីនេះខែមានអឺអាខ្ញុំអ៊ីកមកទៅទៀតទៅជឿគាត់ថាមកតាមតោកឆេះទៅមិនជឿហើយខែតិចទេមកយើងលើកដាក់លើកលើកអារមណ៍ហ្នឹងហ្នឹងនេះចាមកតែនេះកាយមូលហ្នឹងរានវិញចង់ប្រើនេះនេះបងកែហើយបងហ្នឹងតែនេះណាស់ដៃដៃត្រឹមត្រយាផ្លាតាមដៃគូស្រុកមកតាមវិញមកអង្គទីដល់ទៅឯងហើយតាមយកមកໄວ້ទៅមកໄວ້ទៅទៅបាហើយមកកាយដៃបាត់ទៅហេតុអីឡើយចានមួយនេះមួយនេះទៅបាត់កាក់រួចចាំបើចាភិបួរគាត់តិចពេលពេលគុំថាគូលនេះខែក្នុងที่ที่
ធ្វើក្រាប់ថាគ្នាជិះមកគ្នាយកនេះទៅធ្វើក្រាប់លេខចាំក្រាប់គ្នាជោះគ្នាយកអត់ទេគឺសួរមកជួបគ្នាឃើញគេគ្នាគេវាគេតវ៉ាអេនិយាយនេះគេនៅទេអូជោះគ្នាតាមក្រាប់អាចាចាស់ទៅយីអុយព្រោះមកណាយយីងូវាបោះងូវាបោះចាស់ឡាមែនណាឡាមែនបាទអីយ៉ាអូលើកមួយដាក់មួយទៅណាអូច្រឡអឺចេះតើយូរយូរទៅដាក់អូចេះនេះទីនេះចាំចាំលើកដាក់អូយូរទីក្នុងយ៉ាងយីចាំលើកដាក់មួយទៅទាំងថ្ងៃដាក់ទៅខ្វាយអូអានទៅហើយអាកពុះលើដាក់ទៅដាក់មកបើថាដាក់អឺទៀងខ្សែមួយទៀតមកយកកពស់វាមកយកហ្នឹងហើយនោះយកកពស់តាមអានោះដឹងនេះយ៉ាពស់យកដាក់ពស់នេះនោះអូទីបានស្ដានអីចាស់ហ្នឹងទៅតិចតចេះបាក់តហើយមកយកនេះយកតែមកដកមកលងមកសម្រាប់មកណោះមកបាក់បាក់វិញបាយអីរលលោកពីណាណារីបាក់ដល់ណែណែណែកុំកាយទៀតទៅទ្រុបទៅនេះចាំដេញទៀតកាយទ្រុបនោះអាចដេញមកយើងធ្វើមិនមានចិត្តទៅពីដល់ខ្លាំងដល់ជួយតាមតែបញ្ចានដល់បាយពុនជាគេទៅមកទៅតាមគេតែគេដល់ចាំវល់ចេះមិនមិនទៅជើងតែមានតែទៅអស់ហើយជឹងជឹងណែលោកភីអ
បាទទៀតសួរអំពូមីងបាទជីកបងហុំស្រះបាទលោកពូខោបាទជាបាទធររបស់សែនលាក់អំពូមីងបាទសំហុំក្រែងគុំក្មេងធ្លាក់បាទនិយាយសកម្មភាពដាក់របងដល់គ្នាខ្ញុំមកអំពុំមីងបាទណាវែអត់ប្រឆៃថាហ៎ហ៎អីម៉ាញ
នោះមកបងប្អូននេះពូក្រែងពីពូរួចចាប់ហ៊ីងហើយអត់ដល់ហើយចាក់ពីចាក់ហើយអស់មកបោយដែរមែនអូមិនទៅដល់ដល់មកទីទៅThank you.
ាក់មិនពីមុខលើមុខអស់ពីអឺនេះយើងណារត់ទីចាត់កែនបាត់ទៅនេះទៅវិញឡើយណាជីវ៉ាទៅវិញបកឯងចូលយឺតដល់ស្បាក់ហើយយើងនេះតាំងមីងមកវិញមកអូហចាំពីមួយទៀតហ្នឹងតែមួយទៀតគាត់ក៏ចោលបាទហើយទុកទុកទៅដល់ទៅនៅបាក់ដាក់ពីហើយគេអស់ហើយដល់លោកអូយវិញមកស្នាមតិចតាមអ
ឯងកែប្រែដេញចិត្តអើយនេះគាត់ខ្លួនឯងណា
តែមិនឯកតាមអីគូស្រាប់ពុំស្អីស្អាប់នេះកែតាមអីដាក់ឲ្យស្អាប់ស្អាប់នេះយើងគឺនិយាយពីគូនិយាយកែតាមគូហ្នឹងហ្នឹងដល់ស្រលាញ់តែអូនម្នាក់ឯងទៅខ្លួនទីមកអូយប៉ះប៉ះខ្លួនណាស់ទៀតតាមើលខ្លួនទៀតទៅមិនទុកខ្លួនទៅប្រាជ្ញាខ្លួនខ្លួនប៉ះហ្នឹងទៀតខ្ញុំមកវាថាជួយក្រាមមកវាជាថាដែរណាអាមកប៉ះមកបាក់បងតបាក់កនឹងជីកជីកទៅហ្នឹងបាក់ណាគេទៅគេទៅណាអើសាយអើសាយបាក់កលើហ្នឹងបាក់ចាសតបបាក់ដេកបាក់តបខំយូរមកអូជីកទៅថាបាក់ជីកយូរមកទៅអត់មកទៅកោអូយអាយ៉ាថាបោះទៅវាអូយនេះអីទៅឈូយ៉ានេះអូលោកតាដាក់មីមអូយសិនតែមកជួខាងខាងកើតចេះនិយាយអ្ហនៅក្រោយអាកន្លែងពូដើរទៅយកម៉ាស៊ីនអេមិនដល់អាកន្លែងយកម៉ាស៊ីនអាកន្លែងខ្ញុំជីករវងដាក់ទេខ្ញុំដូចថាដាក់មកហើយជ្រុះវិញណាដឹងបានបានយកបានបានបាន
មីកាធ្វើភ្នឿយអំពូមីងមកទៅទៅអោបដៃមើលចិច្ចម្លងទីអេះដៃមួយអេណោបានជ្រឹកត្រូវក្បាលគ្នាមិនមើលរវិនដងគាត់តោះនេះជាអីលហមកើញតែចម្រោះលីអើយតែចម្រោះហើយចាក់ក្បាលវិញយេអូត្រូវតមើលអូយស្នេហាយ៉ាងលេះគូនចាំចប់នំគ្នាបានមួយឯងបងបាទ
លThank you.
Yeah.
នេះអាចាបាក់អត់ឯធំនេះជួងខ្លួនកងបាក់ទីជួងបាក់ដៃបាក់កាន់តោបាក់ខ្ញុំទុកវាក៏ជាមិនដល់ព្រោះនេះជឺផកជាងមិនដល់ហើយតែថាពូវត្តកោរឹកមានលើព្រួយនេះយ៉ាបាក់អត់ទេបាក់អត់ទៅកុយនេះគូហើយកុយគូបាទនេះបងឆោករីស្គីខ្ញុំនោះដល់ទៅបងប្របាយខាងចាស់អូខាងខាងចាស់ទេអូនេះអង់តែនអត់ដាក់អត់ដាក់ចងទេអូចប់ចប់ចប់ឡាប់ចប់ស្រេកខ្ញុំស្រេកជូនគឺនំកងរែកអូ
អុយស្លេបាត់អីបាត់ត្រូវអីក្រុមអីថន់មីគេគោះបាត់ឲ្យទូផងទៅជីជ្រើយនេះជីThank you.
បាទអ៊ំពូមីងក្តោបក្តោបនោះពួរគឺគឺហ៎ស្ទុំលឹបមកអានឹងចំនឹងអត់ទេបាទនោះជំនួភ្នំដងរែកងឹតឈឹងបាទខ្ចល់ដល់ហើយអុយទលុំเพลงก็โตได้นมบ้านThank you.
Dương tôi lên
លងវិញអត់រុំเดี๋ยวตะโกนเลย
កបន្តិចមកដែរយកដល់អរិបមកស្រាយអង្បៃ400ơi ơi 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 ơi
ថ្ងៃទៅអត់ភ្លៀងទេឡាស់វិញបាត់មីកគឺឆ្លាស់ត្រីគាត់ទៅប៉ុណ្ណោះឯងគាត់តែសាច់គាត់នេះផងភ្លេចជុំវិញហើយនេះមកថោកទៀតទៀតណាអីបាញ់បានប្រហែលត្រង់មកពីមកពុតជាកែខ្លាច់ហ្នឹងហើយខ្លាច់ខ្លាច់ត្រង់នេះហ៎ព្រេព្រេព្រេហ៎អូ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 អ
Thank you.
ទាញហ្នឹងអូយចង់នោះសិនណូខ្ញុំទាញមកដាក់ទៅជួយទាញអត់គូឡូលោកប៉ាវទៅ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 ទ
យាណាបាទខ្ញុំនិយាយមកចាក់ក្រងណាឃើញក្រងពីទឹកមកវិញទឹកមកវិញមកនឹងតែលេខលូកមិញទេទឹកនោះប្រូវីនទួតក្រងក្រងមកផ្ទះហុំមកហុំលើក៏អត់អូយអមាញ់ទៅជិះកំពុកអត់ពីចែម៉ែទេចុយណាលុយមិនគិតទេអីគឺលេងផងវិនតាไหนหน้ามันมันfar dong ha
bạn ơi, đi theo bạn đấy bạn ơi. ស្រាយគ្រូក្រាំងគ្រូក្រាំងលេងខាងអូដានេះខាងសៀវគួងលេងណាស់អូអត់សេអូយអត់ប៉ាចាំមងមូលយ៉ាជិះជិះយ៉ាណាអឺអីលេងទៅណាខាងផ្សេងខាងខាងពីរដងហ៎ទៅណាទៅសាកោจะโรงดาลองสัตว์ไม่บอกโอ้เล่ยออเออ
តែយកតែមុតបាទមានមើលជិតមើលអត់នេះនេះខ្ញុំពេញមើលលងនឹងនេះណាគេខ្ញុំមើលទីគេទេទៅទីនេះនេះជើងចាណាអីគឺទូបស្ដែងគាត់តាស្អីគេធ្វើដូចអាគីធំធំនៅនេះយើងពេញអពុកមកហើយយកទូបដាក់ក្នុងមួយទូបបានគាត់ដាក់អេយកទៅតោះតោះទៀតមកបួនអត់អាបីបួនណាអាមួយទៅពេលអូពេលពេលអូ3គីឡូរឹងទឹកមកអពុកមកអាងប់នោះ200គីឡូតបតបទៅ200គីឡូអាមួយទៀតអត់ខ្ញុំទៀត200គីឡូទៅរស់ម៉ាណាមួយមិនបាច់មកទីគឺគូរបស់រស់ប្រហែលគូរនេះហើយមកចង់តាមបានមួយដឹងនេះបងជួយជួយបងតាមដែរបងជីកទៅបានមកទីបានហើយជីកគូរទីជើញមកជើញទៅហើយទៅបានហើយបងស្រាច់អើយសាប់លវិងមកហើយមកមាញ់គឺត្រង់ឲ្យងឹកអូយចាប់គេផាចុយទៀតអ្នកគោកលឹកទីអាក្លឹបយឺតដែរតែទេអានោះកាល់ទេវថាតនេតនេកាត់ជោគកាប់ជោគអីនេះមានមានមេតបើសអើយមេត40ដាក់មេត50អត់អត់ទេប៉ុនអ្នកមកក្រុមទៅកាត់ទីធ្វើចុះបានកោឲ្យធ្វើចុះទៅឈោទីទៀតតិចកោធ្លាក់មកយុបទីធ្លាក់មកហើយនោះតាក់ស្អីតែបងអមគុណមកដូចគូអឺគឺជីហ្នឹងហើយបងនិយាយទៅធ្លាក់មកហើយកោធ្លាក់មកហើយគឺបុកគេអូហូចង់យកមកស្រ័យនៅថាចុយថាចុយថាមនុស្សមិនយុយមកវិញណាគាត់តែនិយាយទៅកាត់ទៀតយកសាច់ខ្លួនតាក់ទៀតអត់ទៅខាង
ផ្លែនេះចាមើលទៅខោនេះចាអូដល់ដាក់រក់មេញអូយវាផ្លែតរ៉ាទេមនុស្សយើងនឹងយ៉ាត់និយាយទៅគេបងញ៉ាំតែមកទៅអូអីដែរអាក្រក់ត្រឹមញ៉ាំមើលដល់ណាយំនេះទេមើលជិះស្បែកទីខ្សែមានជិះឲ្យដល់បងអត់ពីដាក់មកព្រោះនេះតាមមួយនោះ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 ហេហេចាហេចាហេចំបើគូលទេអាចទៅណោះអាចណែនេះអត់តោះអត់ជីវិតដល់ទេដល់ទេដល់ត្រាយមើលចុះមើលខ្សែមកគុំញ៉ៃញ៉ៃមីមើលនួយដាក់គូនោះចេញផុតពីខ្សែសិនមើលមកបានរឹកហលហលជីជីមកជប់ត្រីណេញអង្ត្រីណេញយីរីមកសិតមិនអង្ហូបអីនឹងមិនអស់លុយទូកហូបអស់លុយហូបវិជ័យកោលុយហូបកោអស់លុយអើសិតអាយឹងលោកទៅដាំអត់ហួយណាបន្លៃមកធ្វើការហើយលើកធ្វើការវិញយ៉ាងហូលវិញដែរអញ្ចឹងអូគ្រូជាអូឌីអាណាដែលជួយមើលអូដាពីជិះមកដល់ទៅផាក់ស៊ីបាច់ព្រឹកធំសบายណាស់ណាកត់តាគិនវាអង្គមួយពីរសាមអូខេអូតបាអូយ
តោតើអត់ទេចាំពីគីយ៉ាងនេះដើមរស់នៅឯណាពីបានប៉ះលឹងប៉ះលឹងខ្លួនជីវ៉ាតើរកំរស់បានរូបសំរស់ថ្លៃក្លឹងខ្លួនចរណៃមើលខ្ញុំបោះចោលទៅទេវាយើងជួយលើកតោណោអាលើលើដល់ទៅយេសាយេសាយូឌូយ៉ាអនថាណោតែអនយ៉ាមកណោđây ơi coi ư chữ ngà tna chữ bọ nó kiếm tí bơ kiếm tí chữ ai kiếm nhìn vô chụp mà lại chứ mà lại gì văn tụng này sân hồ
ôm lòng ý chạy xem lòng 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 chạy dia tu dak ni. Ya. Mana ni? Tak mau ah. Tu jom dak ni tu jom. Pek tok ni. Dia buah mai-mai ni. Tak hau tai dah. Cik tu dah mau. Hai nak ban. ไป4 5 5 6 7 9 นี่ มี 3 เด้อ ดรอป ตรง นี้ นี่ มี 3 ดาลนี่ เออ กระดาษนี่ พร้อม เออ มันดรอปติ ดรอปติ อันนี้ สิI
ទៅឡាក់ឡោរេញទុកតែម្នាក់ពវល់ពីអ្នកអត់ហើយទុកម្នាក់ទុកទៅបងបងបានទុកពីអ្នកនោះទៅណាអូប៉ុណ្ណេះក៏គឺណាអូអូយយាយោទៅផ្លាក់ម៉ែមែនយ៉ាខាគេនឹងពូជឡាវអូអាយទៅណាទីរមៀតមានជួយណារៀលទីយ៉ាងនេះអូយកម្មែទេទៅមកមើលស្វាត់ទៅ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 ទីទីទៅបងខំអាយហើយហើយទៀតខំមិនហើយធ្វើតាមតំណើមកខំបោបោហើយហត់ហើយបើយើងធ្វើតិចៗទៅបានយូរអូយបងអើយខ្ញុំចូលអូយខ្ញុំមកអត់ជួបគ្នាអូយចូលតាមយើងណាខោបងយើងទៅណាគេទៅអាចលូនខោទៅនេះខោចាពីព្រៃយោអាប្រៃទៅទៀតដល់តាមឯងហ្នឹងទៅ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 អើយនេះនេះគ្រប់នេះនេះប៉ាពីរហើយបាទទេទេដល់ទៅបងទៅណាទៀតនេះទៅដល់នេះគេធ្វើតមើលមកបងប៉ាពីរពីរហើយដៃទៀតជិលទៅម៉ែទៅម៉ែចោទៅម៉ែបើកាត់នេះកាត់យួរទៅក៏បើកាត់ឯគូលទៅបងអញ្ចឹងមានតែពោះមិនបាត់ខោ
Đây chính là điện nhỏ cam bữa anh được cầm về mùi anh tay anh ôm ôm trong này hông ưu chứ nào chứ cướp anh nào ôm ôm kia ôm tay quân mục đi lấy chồng kia đi chứ quân này thế ấy là quân nâng ôi cái đá cái này đông bị chứ lọc kia anh chết chết đi ông ca thích cái này bắt tới chết mình nhớ. Chết lần nữa. Giật phốt chừng crom đó. Đặt chừng crom cho tí vô. Ừ, chừng crom đó. Jangan ni juga. Alu serai ni, cek bidom ni. Makanan makanan kini sangat banyak macam. Okay, cok, rendah, rambo. Ini nyai pi. Cô đã làm phòng đi. Ừ. Đang sắp bảo vay mà. Bé bé. Ồ bé bé. Vay lực cục của nó men cái nào.
តែតាំងពីបាយបាយគ្រប់ច្រឡងនេះលើទៀតនៅលើទៀតប្រហែល2Yeah, I know. Yeah, I'm not going to be up. Great. I'm not going to be up. I'm not going to be up.
ណាមួយទៀតហ្នឹងអូយបកូលបងនឹងវាធំធំល្អអស់ទៅដល់ធ្វើកាន់ដៃកើតណាបកូលហ្នឹងលាក់យកមកទីចាប់ហ៊ីងអត់បានបានហ៊ីងនេះចាតែយើងជីមតោក្នុងចន្ទទីគេហោមានហើយឆ្ងាយចិត្តអីក៏ចិត្តទុំក្រុមតោក្រឡាក់ពីចេះមកទៅចុះបាទមានទៅនោះអឺទៅនោះក្លាប់ក្លាប់មកនេះជីជីទៅក្លាប់ទៅខែអីជីក្លាប់ទៅក្លាប់មកវិញទៅវិញមកបាច់បាក់មិនដល់ទឹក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 ងាប់ដល់តែចន្ទទីគេអ្នកឡើងរួចទេតោងខ្លួនមានដូចគួរតែនេះគ្រាន់តែទីទីគាត់ទេនោះបាទទី
អូយដើមម្លេះម្លេះកន្លែងផ្សេងផ្សេងគ្នាម្នាក់មីម្នាក់មីម្នាក់ពីរមីម្នាក់បីមីអស់ហើយកន្លែងនេះស្បត់តែមកតំណក់មិនស្រក់សង្ស័យតារុងស្រឡាញ់ស្រីណាមួយទៀតក៏មិនដឹងលាក់លួចលាក់ពីកតែនក៏មិនដឹងនេះមិនព្រៀងអីខំអើយខំរហូតព្រៀងថាព្រៀង3ដងហើយអត់ពីនោះអូយចូលទៅ class A មែនផងអូយសាខានេះវាបើកព្រៀងបើកតែគេពេញទាំងហាផាត់ត្រីយ៉ាគេទេតាំងខែដល់លើគេដាក់តាំងអំវងមូលលើគេដាក់នេះទៅដាក់តែខាលទៅវងមូលលើអណាគេដាក់អាធំណាអូគេដាក់អាធំវងមូលលើទីមដែលខូចសសាប៉ុនណាអូអូធំជាងវងមូលតែខ្មៅទៀតណាឡូបោះទុំនេះញ៉ាញ់ទៀតនេះលេងណាដែលដូចតែខូចទេណាមិនទៀតតែមានតែតែមើលតាមសំខាន់ណាស់តាមជាមួយក្រុងគេដាក់ដែរដាក់ក្រុងគេដាក់មិនជាវិញទៀតមិនចាំទៅទៅពេញទៅតែលើកនេះមើលមិនឃើញដល់តាមផ្ទះទៅទៀតតាមទៅអូបាទខ្ញុំយ៉ាងរឿងនេះឡោះហូបទៅគេនិយាយថែកនេះអ
ៃបោះនឹកអូនបាទអ៊ំពូមីងបាទសកម្មភាពនៅក្នុងការជីកលបងបាទពតស្រះរបស់លុនស្រីលក្ខបាទដីពុខាបាទអញ្ចឹងហើយពតលបងនេះគឺពតលបងខ្លាច់លោក្មួយវិញធ្លាក់អីចឹងណាអ៊ំពូមីងបាទខ្លាច់លោក្មេងៗចូលលេងទៅធ្លាក់ស្រះធ្លាក់អីនៅខែរដូវទឹកភ្លៀងអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងការដាក់របងនេះគឺត្រូវបានដាក់រួចហើយក៏ពតសណាញ់នេះក៏ត្រូវបានពតរួចផងដែរអ៊ំពូមីងចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទសម្រាប់ការងារមួយថ្ងៃពេញក្រុមជាងជាងបាទខ្ញុំបាទបន្ទូចនៅក្នុងថ្ងៃនេះបាទនៅក្នុងវីដេអូវគ្គនេះបាទបើមានពាក្យបិទត្រង់ណាមានកំហុសខុសឆ្គងក៏សូមខន្តីនិងអភ័យទោសពីសំណាក់លោកយាយលោកតាអ៊ំពូមីងមីទាំងអស់គ្រប់ក្រុមគ្រួសារនៅម្ដាលអ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទបន្ទូចទាំងក្នុងទាំងក្រៅប្រទេសបាទនៅនេះសម្ក្តីនៅក្នុងប្រទេសក្តីបាទនៅលើបដាលភពលោកក្តីបាទក៏សូមអធិស្ឋានគ្រប់ក្រុមគ្រួសារផងដែរហើយជាចុងក្រោយនេះក៏សូមជូនពរពួកម៉ែបងប្អូនអ៊ំពូមីងយាយតាទាំងអស់ដែលបានជួយតាមដានคลิปវីដេអូមួយនេះឲ្យជូនជួបតែសេចក្តីសុខសេចក្តីចម្រើនបាទរោគទទួលទានមានបានសុខភាពល្អបរិបូរណ៍ជៀសផុតពីជំងឺផ្សេងផ្សេងបាទសត្វត្រូវមកពីមុខឲ្យរលងសត្វត្រូវមកពីខ្នងឲ្យលាសត្វត្រូវមកពីឆ្ងាយឲ្យខ្លាចជាមិត្តរបស់ណាមិនបានគិតឲ្យកើតឡើងឯងឯងអញ្ចឹងក្រុមជាងជាងខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពូមីងយាយតាចាំជួបគ្នានៅវីដេអូក្រោយបាទអរគុណច្រើនជ្រាបលា